ប្រមិត្តជាទីមេត្រីអនសេឆាណែលបានវិលមកជួបប្រមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយល់ដឹងដោយអត្ថបទមួយនេះលើកជាសំណួរសួរថាហេតុអីប្រុសក្មេងខ្លះលងស្នេហ៍ស្ត្រីដែលមានអាយុបងស្ត្រីរឹងមាំអាចក្រេតនិងជោគជ័យអាចមានទំនាក់ទំនងជាមួយបុរសគ្រប់វ័យប៉ុន្តែសម្រាប់ហេតុផលខ្លះនាងបែរជាតាក់ទាញដោយបុរសវ័យក្មេងទៅវិញវាលែងជារឿងចម្លែក ព្រោះរឿងនេះមិនមែននាងតែម្នាក់ឯងនោះឡើយបច្ចុប្បន្នវាคลายទៅជារឿងធម្មតាទៅហើយដោយសារតែនាងមានចំណុចពិសេសជាច្រើនដែលមនុស្សស្រីវ័យក្មេងមិនមានចំណុចទី1មានបទពិសោធន៍ច្រើនដែលបុរសវ័យក្មេងចង់រៀនពីនាងហេតុផលធំបំផុតដែលធ្វើឲ្យបុរសវ័យក្មេងចូលចិត្តមនុស្សស្រីអាយុបងគឺបទពិសោធន៍ជីវិតរស់នៅរបស់នាងនាងឆ្លាតនឹងពូកែ ហើយស៊ូទ្រាំទៅនឹងស្ថានភាពលំបាកក្នុងជីវិតនាងធ្លាប់ឆ្លងកាត់និងវាហើយឆ្លងពេញមួយជីវិតហើយបរោះវ័យក្មេងជាងនាងមានអារម្មណ៍ថានាងមានអ្វីជាច្រើនដែលគេត្រូវតែរៀនពីនាងមួយទៀតនាងអាចមានសមត្ថភាពមើលឃើញបរោះវ័យក្មេងតាមរបៀបមួយដែលពួកគេមិនអាច ឃើញដៃខ្លួនឯងចំណុចទី2នាងតែងមានទស្សនៈថ្មីៗផ្ទាល់ខ្លួនមានរឿងជាច្រើនដែលបរោះវ័យក្មេងចង់រៀនពីស្ត្រីវ័យអាយុបងព្រោះនាងដែលមានទស្សនៈថ្មីៗដែលគេមិនធ្លាប់បានឮឬដឹងពីនរណាម្នាក់នាងនឹងជួយបរោះនោះយល់ពីអារម្មណ៍របស់គេកាន់តែស៊ីជម្រៅពួកគេមិនចាំបាច់លេងល្បែងចិត្ត ឬធ្វើការប៉ាន់ស្មានចិត្តនាងនោះឡើយគ្រាន់តែនិយាយអំពីអ្វីដែលនៅក្នុងចិត្តរបស់គេទៅនាងនាងនឹងដឹងពីអារម្មណ៍នោះជាមិនខានចំណុចទី3មានទំនុកចិត្តនិងរឹងមាំឯករាជ្យមនុស្សស្រីដែលមានវ័យក្មេងភាគច្រើនចូលចិត្ត មនុស្សប្រុសយកចិត្តទុកដាក់និងស្រឡាញ់គេឲ្យបានច្រើនច្រើនប៉ុន្តែមនុស្សស្រីអាយុច្រើនបានឆ្លងកាត់ដំណាក់កាលនោះរួចហើយបទពិសោធន៍ជីវិតបានផ្ដល់ឲ្យនាងនូវកំណត់ដ៏ប្រសើរជាងមុនថាតើនាងជាអ្នកណាជាអ្វីដែលសំខាន់ពិតក្នុងជីវិតរបស់នាងនាងមិនខ្វល់អ្នកណានិយាយអំពីអ្វី សំខាន់នាងមានទំនុកចិត្តរឹងមាំអាចគ្រាចំពោះខ្លួនឯងមិនចាំបាច់អ្នកណាមកបារម្ភពីនាងនោះឡើយចំណុចទី4មានភាពចាស់ទុំខាងផ្លូវអារម្មណ៍មនុស្សវ័យក្មេងពោពេញទៅដោយធម្មពលនៃអារម្មណ៍ពេលមានបញ្ហាគឺមិនអាចគ្រប់គ្រងបានគ្រប់ជ្រុំជ្រោយប៉ុន្តែមនុស្សស្រីមានវ័យច្រើន ដោយស្ត្រីវ័យក្មេងក៏ដោយតែពេលមានបញ្ហានាងអាចគ្រប់គ្រងអារម្មណ៍របស់នាងបានដោយមិនចាំបាច់បង្ហាញប្រាប់គេឯងថានាងកំពុងតែខឹងឬមានបញ្ហាព្រោះនាងបានរៀននិងឆ្លងកាត់អារម្មណ៍ធ្លាក់ចុះភាពឈឺចាប់វេទនារហូតស្មតំណឹងអារម្មណ៍ទាំងអស់នេះរួចទៅហើយចំណុចទី5ចូលចិត្តគុណធម៌ដែលស្ត្រីវ័យចំណាស់មាននិងអាចផ្ដល់ ការចូលចិត្តគុណធម៌ដែលស្ត្រីវ័យចំណាស់មាននឹងអាចផ្ដល់នូវការគាំទ្រខាងផ្លូវចិត្តនិងអារម្មណ៍តែស្ត្រីវ័យក្មេងមិនអាចធ្វើបានអ្វីដែលទាក់ទាញរបស់បុរសស្ត្រីវ័យចំណាស់តាំងពីដំបូងគឺការផ្ដោតអារម្មណ៍របស់នាងនាងមានគំនិតរឹងមាំអំពីអ្វីដែលនាងចង់បាននិងផ្ដោតធម៌ពលដើម្បីឈានទៅដល់គោលដៅធំៗខណៈពេលដែលស្ត្រីវ័យក្មេងកំពុងតែស្វែងរកពិភពលោកតាមរយៈទំនាក់ទំនងក្នុងរឿងល្ខោនត្រាម៉ាដែលមនុស្សស្រីអាយ
ខ្លះចូលចិត្តអារម្មណ៍ស្ងប់ស្ងាត់ដែលស្ត្រីអាយុបងមានព្រោះនាងមានចំណង់ចំណូលចិត្តស្ងប់ស្ងាត់ដោយជាការធ្វើសួនច្បារធ្វើសិប្បកម្មនិងការគូរគំនូរឬចំណាយពេលយប់របស់នាងនៅកន្លែងណាមួយដែលស័ក្តិសមនឹងវ័យរបស់នាង ដើម្បីទទួលបានអត្ថបទគួរយល់ដឹងជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា